ការធ្លាក់ប្រលនឹងការធ្លាក់ចុះនៃសត្វណហៈភីបខ្លាំងបានចាក់អធិពលទៅលើតំបន់អភិរកធម្មជាតិវិលខ្សាច់កាន់ស៊ូអានស៊ីភីកពីយប់របស់ប្រទេសចិនដែលធ្វើឲ្យជីវិតរបស់សត្វសេះប្រេកវ៉ាល់ស្គីជាប្រភេទសត្វដ៏កម្រក្នុងជទឹកផុតពូជមានប្រភពដើមនៅអាស៊ីកណ្ដាលសមាជិកអភិរកបានបដិស្ម័កដល់សេះនិងប umbai តលេដៃកដើម្បីជួយពួកវាឲ្យរួចផុតពីរដូវរងា លោកលីហៃឡុងអ្នកគ្រប់គ្រងកសិដ្ឋានចិញ្ចឹមសត្វសេះនៅតំបន់អភិរក្សឆ្នេរខ្សាច់ជាតិអានស៊ីនៃខេត្តកានស៊ូបាននិយាយថាអាកាសធាតុនៅឆ្នាំនេះចាប់តាំងពីខែធ្នូមកវាបានធ្លាក់ដល់ទៅ5ដងហើយសីតុណ្ហភាពទីបំផុតគឺដល់25អង្សាសេដែលបង្កកាលំបាកដល់សត្វសេះក្នុងការផឹកទឹកនិងចិញ្ចឹមខ្លួនឯងហើយយើងក៏បានចាត់វិធានការផ្សេងទៀតដើម្បីជួយពួកវាផងដែរលោកភូស៊ីងតុងជាបុគ្គលិកម្នាក់នៅតំបន់អភិរក្សបាននិយាយថាយើងបានកំណត់កន្លែងផ្ដោតចំណ័យនិងកន្លែង ហកតឹកថ្មីជាច្រើនសម្រាប់សេះហើយសមាជិកបកគលឹកក៏បានរកឃើញសេះដែល t ើបនឹងកើតចំនួន9ក្បាលនៅក្នុងប្រភេទសត្វ Brekwellski នៅក្នុងตำบลអភិរិយនៅឆ្នាំនេះសេះចិញ្ចឹមនៅលើវាលស្មៅនៅក្រោមដំសូលក្នុងตำบลអភិរិយត្រូវបានទឹកភក់បន្ទាយប្រុសនៅពេលដែលសិតានហអាភៀបបានធ្លាក់ចុះយ៉ាងខ្លាំងនៅលើដីរងាឆ្នាំនេះកន្លែងហកតឹកនៅក្នុងตำบลបំរងត្រូវបានកកដែលប៉ះពាល់ដល់អាយុជីវិតរបស់សត្វសេះប្រភេទនេះយ៉ាងខ្លាំងលោកពូសਿੰតុងបាននិយាយទៀតថាយើងបានបងកើតកន្លែងដំស្មៅចំនួន6 កន្លែងនឹងបានជិះកន្លែងផឹកទឹកថ្មីចំនួន6កន្លែងដូចគ្នាដោយយោងតាមតំណប់រស់នៅនិងលក្ខណ្ឌចិញ្ចឹមរបស់សត្វសេះតាមរយៈការសង្កេតយើងឃើញថាសត្វសេះប្រភេទនេះអាចរកកន្លែងបានយ៉ាងត្រឹមត្រូវ